សួស្តីលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់វិទ្យុជាតិកម្ពុជាទាំងអស់ជាទីមេត្រីស្ថិតក្នុងបរិយាកាសដ៏សែនរីករាយដែលប្រទេសជាតិទាំងមូលគ្របដណ្ដប់ដោយសុខសន្តិភាពនិងការអភិវឌ្ឍឥតឈប់ឈរក្រោមការដឹកនាំដ៏ឆ្លៀសវៃនិងប៉ិនប្រសប់របស់រាជរដ្ឋាភិបាលយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់ល្ខោនយីកេវិទ្យុរឿងសុវណ្ណសាមដែលនិពន្ធតាមលំនាំបុរាណជាយីកេរឿងដោយព្រឹទ្ធនិពន្ធប្រាក់បូនដឹកនាំផលិតដោយឯកឧត្តមបណ្ឌិតអេងកេងឈុនប្រធាននាយកដ្ឋានផលិតកម្មវិធីវិទ្យុនិងដឹកនាំសម្ដែងដោយលោកដួងសុគាប្រធានការិយាល័យសិល្បៈបុរាណនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជាតួសម្ដែងនៅក្នុងរឿងនេះរួមមានផ្នែកបរោះសុវណ្ណសាមសម្ដែងដោយលោកច័ន្ទសុធីទុគលសម្ដែងដោយលោកសៀបសៀមព្រះអិនសម្ដែងដោយលោកប៉ាន់ខែមនុដង្ខៅកៅស្វានិងអាប៉ោងសម្ដែងដោយលោកគង់រដ្ឋាដង្ខៅភួងនិងទុនសោងសម្ដែងដោយលោកជាសុភិនតាព្រឹមសម្ដែងដោយលោកឡុងឆៃតាព្រីងសម្ដែងដោយលោកណាំសុធានាយខ្យងនិងបលយៈសម្ដែងដោយលោកដួងសុគានាយខ្ចៅសម្ដែងដោយលោកសានសុវណ្ណឌឿនពលដំណើររឿងដោយលោកច័ន្ទសុធីផ្នែកនារី1បារីកាសម្ដែងដោយអ្នកនាងសេងណាលីន2ទេពធីតាវសន្តរីសម្ដែងដោយអ្នកនាងពេជ្រថារី3យាយម៉ៅសម្ដែងដោយអ្នកនាងខុនសារិន4កូលីយ៉ាសម្ដែងដោយអ្នកនាងសុនចន្ទថន5កណោនិងទុនសាយសម្ដែងដោយអ្នកនាងសូស្រីមុំ6កណោនិងទុនសោងសម្ដែងដោយអ្នកនាងអៀងសំផស7នាងធីបកោព្រីសម្ដែងដោយអ្នកនាងរិនសុផារីផ្នែកភ្លេងលោកយុនប៊ុនទៀងកាន់ត្រអ៊ូលោកចាត់សំណាងកាន់ស្គរផ្នែកថតនិងបច្ចេកទេសសំឡេងថតសំឡេងដោយលោកហ៊ូតហ៊ូនកាត់តដោយឯកឧត្តមប្រាក់បូនបញ្ចូលសូរស័ព្ទដោយលោកដួងសុគីសូមរីករាយកំសាន្តភាគទី4ដោយតទៅឆាប់ឆ្លើយមកស្រីឲ្យប្តីដឹងផងអត់ទេតាំងស្អីទេបងប្រាប់បងមកបងចង់ដឹងណាប្រិនធាចាអើយរងមក
ួចហើយអើងើយស្រដីហើយស្រីវៀននិងសៃរួចហើយអើងើយស្រដីហើយស្រីវៀននិងសៃថាហើយហត់មកអើយចៃវងភ្លឺដល់ថ្ងៃពេសុំបណ្និញល្អអើងើយកុំរណាំពេពីងចាំងអើងើយពូលដាវហើអើងើយលៀបធំចូលណាយ៉ាងមាសបងរៀមសូមត្រកងបីបងជីវ៉ាមិនដឹងជាស្អីទេអូនអៀនណាបងណាក់ធ្នោមាសងួនឲ្យអស់ចន្ទាលែងឲ្យធ្វើការតទៅទៀតហើយណែណែណែណាក់ខ្ញុំចុះសិនណែដាក់សិនមើលមិនដាក់ទេមិនដាក់ទេបងបីអរហោបីអរហោហើយលែងសិនអ្នកជែកមិនទាន់ក្រំសបិនជែកស្ដែងសិនឆ្អិនមាសរានបានចម្លើយនេះប្រឹកស្អែកស្អែកនឹកថាថាសួរឆ្លើយទៅឯក្រៅឆ្លើយឆ្លងសួរសួរទូទាយមែនហើយមែនហើយស្អែកនេះណាណាមានស្ងួនស្ងួននឹងបងប្រញាប់ឆ្លងឆ្លងពីព្រឹកព្រឹកទៅនាងរឹកអាចារ្យចាគុនគូគូពងរាយជួយទុះទាយទាយមើកាត់កាត់សពស្រីចាំត្រូវហើយអ្នកអ្នកកាត់ដូចដូចចិត្តខ្ញុំតែអូនសុំសុំឲ្យបងបងឈប់បីដាក់ចុះទៅទៅណាអ្នកអ្នកប្រណីណាអ្នកប្តីប្តីមាសអូនអូនអង្វរមិនដាក់ទេមិនដាក់ទេទេគឺទេទេមិនដាក់រៀមស្មោះស្ម័គ្រស្ម័គ្របីអូនអូនបន្តសំឡាញ់ចិត្តចិត្តបងបងបងស្មោះសរ
ប្អូនស្រីល្អល្អរកគ្មានគ្មានលើដីណែអញ្ចឹងក៏បានតាមចិត្តបងបងប៉ុនប៉ងប៉ងតាមចិត្តព្រោះកាយកិតកិតកាយគៀកគៀកអ្នកប្តីតែព្រៀងព្រឹកព្រឹកប្អូនសុំសុំចោះដីសុំកំបីបីត្រំភ្លឺភ្លឺបានទេបានបានអញ្ចឹងយប់ហ្នឹងយប់ហ្នឹងចាចាយប់ហ្នឹងយប់ហ្នឹងតាមតាមទៅចិត្តបងចោះបងបងសុខចិត្តណាស់បងសុខចិត្តណាស់ឥឡូវនេះនេះនៅយប់យប់ណាស់ស្ងួនសោមនំនួននួននាងកេងកេងមាសមេបងនឹងច្រៀងច្រៀងឲ្យស្ដាប់ស្ដាប់បំពេសោមមាសមេមាសមេស្ងួនស្ងួនស្ងប់ចិត្តប្រពន្ធប្តីប្រ
នឹងមានស្នេហ៍អើយកុំអើឃ្លាតសូមជួបណាយគ្រប់ជាតិប្រពន្ធប្តីសូមជួបតែសុខសួស្តីកម្មកាចអប្រៃអប្រៃជាងអើយឆ្ងាចន្ទាញញឹមសង្ឃឹមលែងសង្ការព្រោះជឿជាក់ថាបានបត់ស្នងប្អូនអើយគ្រាន់តែសបិនសោះជឿជាក់ស្មោះស្មោះពេកកន្លងមងសែនអសោណាស់នួលល្អរៀមបីត្រកងទប់អរាសូមឲ្យសុបិនបានដូចពិតបំពេញជីវិតប្អូនរៀមរាបានរស់រីករាយដោយប្រាថ្នាកុំបីសង្ការលេចឡើងឡើយជលសាចំណានចំឡែកចិត្តក្រៃណាសុបិនឃើញផ្កាឈូកល្អឯកញ៉ើឈូកសក្រហមពេញក្នុងបឹងស្រីខំសំឡ
បានគ្មានហាត់អីក៏នៅក្នុងបង្ឈូកมันមានការឈូកដល់ក្នុងសុបិនអីចឹងyou
ឃើញមានស្មួននឹងនួនប្អូនសោះបែជាមកស្រណោះភ្នោករកមាត់បឹងមក
រកមើលផ្កាឈូកតាមដល់ក្នុងបឹងព្រមយកមិញនឹងសុបិនចម្លាយអូនប្រឹងគយគុណកាលច្រើនពេកគុណពុំមានការខ្លាំងកាលអូនសុបិនហើយល្អអត់ណាយការីបែកញែកមួយរួស្រាប់តោះនាងអើយសុបិនប្អូនប្លែកណាស់បើតាមពាក្យចាស់កាត់យល់សពពិតជាមានអ្វីជាទីគាប់ចូលមកជាទ្រពគាប់ចិនដាតាមសុបិននេះគិតជាផ្លាំងចម្លាំងក្នុងចិត្តស្រែងក្រៃណាអូនចង់ទៅរកលោកអាចារ្យលោកទូទាថាដូចបដិតាយោបល់ប្អូនស្រីបងពេញចិត្តឆាប់ទៅវមិតកុំអង្អែទៅតន់ព្រលឹមណាមិស្នេហ៍ល្ងាចយើងវិលបែត្រឡប់សាអញ្ចឹងអញ្ចឹងប្រញាប់តាំងសរសើរគ្រប់មាត់ទូខ្វាក់វិញថាប៉ិនប្រសពគ្រប់កិច្ចការរៀបចំចាត់ចែងចែកគ្រប់គ្នារិះរោគនឹកគ្នាជន់ការចាស់ទុំក្មេងខ្មាំងអត់អត់ចែកសពប្រមាសំលឹងក្បិនគ្រប់ជុកគ្រប់គ្រាន់មានគ្រោះមួយខ្ចប់ទៀតក្រោយឆ្អែតសិនមិនដែលឃើញទេដូចជាបានអាចារ្យថាមិនខ្ចប់ក៏ឲ្យដែរបូសបាយណាស់គាត់វិចឲ្យវិស្វីតែមិនចង់រួចអូជឹងកែណាទៅតើរលេះចាស់ហើយព្រួលប្រែអាយុចូលបែតឈឺចូលហូរហែតាមជំនាញខ្មែរណែត្រូវត្រៀមអុសក្តារហើយI'm not afraid to die.
ណើយតែចាស់ងើត្រត្រូនកាយាអរណាប់កាណើយតែចាស់ងើត្រត្រូនកាយាអរណារុគ្នូអែងកើមួយហត់ពេកក្រៃស្លាប់ទៅនៅម្នាក់ឯងខ្លាចក្រៃចិត្តបាត់គ្មានអ្វីណាគួរសមឧត្តមកិត្តិយសឈ្មោះល្បីល្បាញទេមានតែកន្ទេលក្រហមនឹងប្រឹងណាស់ទៅហើយចាលោកអ៊ំខ្ញុំនឹងក៏មិនមានអីឲ្យខ្ពស់ផុតដីមិនស្គាល់ត្រីមិនស្គាល់ទឹក
បាទអ៊ំជាអ្នកនេសាទអ៊ំធ្លាប់ស្គាល់ហើយមិនដែលកន្តើយបងប្អូនភូមិផងបាទបាទស្គាល់ហើយតាំងពីលោកដង្ខៅឈុំជាមេត្តាបិតារបស់លោកដង្ខៅនោះម្លេះបាទបាទលោកអ៊ំរីលោកអ៊ំក៏ល្បីតាំងពីខ្ញុំនៅតូចតូចដែរបាទបាទបាទអាចេះតពីចាស់ចាស់ទេទៀតតែវាជាចំណេះដោះកំរោរបស់ដូនតាយើងណាលោកអ៊ំបងអើយមើលលោកអ៊ំរៀបចំគ្រឿងធំបាយសីភ្ងីផ្កាមានទៀនមានធូបមានរូបទេពតាកំពីសាស្ត្រាតម្រាផ្សេងផ្សេងមែនហើយនេះបានថាចាស់ទុំណ៎អូនកាន់តែទុំគឺកាន់តែផ្អែមប៉ុន្មានហើយអ្នកអរគុណណាស់អរគុណណាស់ដែលលើកស្គាល់ចាស់ប៉ុន្តែអ្នកដង្ខៅអើយខ្លួនជាមនុស្សចាស់ធ្វើអីបានខ្លះទុកដាក់ឲ្យក្មេងបើមិនរក្សាបាត់បង់មិនគេនោះពួកក្មេងក្មេងដឿចាស់ចោលមកទៀតណែអញ្ជើញទឹកដៅដាំសំបកដៅគួរដូចមៀនដើមពពុះទឹកកាមរះព្រឹកទៀតក្លិនចោលមកទៀតក្រអូប្រហើរចាស់មិនអីទេឆ្លងបឹងទន្លេរអាក់រអើបើបានទឹកក្តៅក្លិនឈ្ងុយប្រហើរប៉ាត់ជាប្រសើរគ្មានអីប្រៀបបាននាងតែអញ្ចឹងកើតនៅក្នុងបឹងតពូតសណ្ដានឲ្យតែជិះទូកក៏ខ្ចាល់មិនខានថ្ងៃនេះមកបានក៏ព្រោះតែទឹះទាល់ណាលោកអ៊ំមិនដឹងស្អីទេអ្នកហើយអីក៏ព្រោះអីជាតិហើយទៅវើអាម៉ៅចុះចុះណាធ្វើជាអាចារ្យយ៉ាងជាងគាត់ថ្ងៃមិនបានឈប់យប់គ្មានពេលសល់ប្រះក្នុងមកក្រោយឆ្លងទេមិនកើតបាទលោកអ៊ំចាអត់អីទេលោកអ៊ំមិនអីទេយើងសិតតែគ្នាឯងទេអ៊ំលោកអ៊ំអើយអើលោកអ៊ំលោកអ៊ំបងអើលោកអ៊ំបងលោកកើតទេលោកអ៊ំអើបាទនៅហេអ្នកណាលោកអីចេះអូឡើងមកឡើងមកណាអ្នកណានោះខ្ញុំកើតខាងក្រោយនេះលោកអ៊ំអូអូអ្នកដង្ខៅទេហីខ្ញុំនឹងហៅលោកអ៊ំអូសំឡាញ់កាញ់គាត់ជួនម្លេះអូសំឡាញ់ភួងដូចមកពេញកាដូចប
បងស្រីមកដែរអ្ហ៎ចាមកជំរាបសួរអ្នកដងថៅចាំបាទជំរាបសួរលើកដៃថ្វាយព្រះបាទបានអញ្ជើញឡើងមកជួយឡើងមកអ្នកដងថៅជួយឡើងមកណែជំរាបសួរលោកអ៊ំបាទបាទលើកដៃថ្វាយព្រះអញ្ជើញមកអញ្ជើញគួយត្រង់នឹងសិនមកណាបាទចាអរគុណលោកអ៊ំហេតុអីថ្ងៃនេះក៏ជួបគ្នាម្ល៉េះទាំងពីរគ្រួសារតើមានកិច្ចអ្វីទូទះអាចារ្យនឹងប្រាប់ផងណាបាទជាដំណឹងត្រូវហើយលោកអ៊ំគាត់ជួបគ្នាម្ល៉េះប្រហែលវាសនាទេវតាចែងចាំណែពីនាយទៅដឹងទើបជួបថ្ងៃនេះអត់គិតរំពឹងជួនគ្នាដល់ម្លឹងសឹងថាជឿមិនបានចាប៉ាត់មែនទេដឹងមែនមែនហើយមែនហើយគាត់ជួនគ្នាណាស់ហ្នឹងត្រូវហើយសម្លាញ់ដងខៅទាំងពីរវាសនាទីអោទៀមួយប្រាណជើបជួបជួនទួតមិនដែលខាពីព្រេងព្រឹកច្រើនមកបច្ចុប្បន្នណាស់ជាប្រសាមកតើមានការអីចាចាលោកអ៊ំណែពេលខ្ញុំត្រឡប់ក្រោយពេលបនចប់សម្រាប់សម្រាលស្រាប់តែសបិនគួត្រៃត្រអាងភ្នាក់ឡើងស្រាប់ស្រាលដល់ក្តីអំណរនេះអ្នកយល់សពជូនគ្នាគ្រប់ដប់ប៉ិតជាកំរងខ្ញុំក៏យល់សពញាក់ឡើងព្រែកអតើបស្ទុះស្ទាចោចេញរកអាចារ្យអូអ្នកសំបានដូចខ្ញុំដែរចាអាចារ្យអ្នកបាទយល់សពធ្វើយ៉ាងໄວណែមួយស្ដីមកថាអំមើលតម្រាតម្រាយរៃរ៉ាប់មើលយល់សពគឺអីពួកខ្ញុំមកនេះព្រោះល្បែងចំណាំជឿលើទេពស័ព្ទទូទាននេះណាI'm not afraid.
ប់មិននេះដែរខ្ញុំប្រែដឹងប្រានបាក់ស្រីចំណានចេញពីគេហាយប់មិននេះដែរខ្ញុំប្រែដឹងប្រានបាក់ស្រីកល្យានចេញពីគេហាស្រាប់តែឃើញនៅឯដងជលសាមកំពុងមើលកានឹកគួរចំឡែកខ្ញុំគេងសុបិនឃើញតែបណ្ដាលោកប្រទៀនកាជោគសល្អអើយចាខ្ញុំគេងសុបិនឃើញតែបណ្ដាលោកប្រទៀនកាជោគល្អអើយមួយរយស្រតំល្អសាធុសាធុសុបិតក្បួយទាំងពីរណែគួរជាទីល្អកន្លងសូមជួយអុជធូបសងរួចហើយអោស្ដាប់តម្រាអញ្ជើញអុជធូបទាំងអស់គ្នានៅមុខអាសនៈសូមរំលឹកសងផងណាទាំងអស់គ្នាហើយរួចស្ដាប់លោកអ៊ំបាទចាចាលោកអ៊ំសាធុសាធុសាធុហើយចុយលើយដោយផើជាដោ
លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលខោនយីកេវិទ្យុរឿងសុវណ្ណសាមដែលលោកអ្នកនាងទើបបានស្ដាប់នៅពេលនេះសូមស្លេះតែប៉ុណ្ណេះសិនយើងខ្ញុំនឹងលើកយកមកផ្សាយជូនបន្តភាគបន្ទាប់នៅពេលក្រោយទៀតសូមអរគុណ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 សូម